កុំសោយកុំយំព្រោះខ្ញុំអ្នកក្ររស់ទៀងត្រដរក្រហើយកំព្រីដំបូលប្រក់មេដេកយប់រងាគ្មានទេវេលាជាលាសប្បាយរកប្រាក់មួយថ្ងៃលែងចាយមួយព្រឹកមិនហ៊ានដេកស្ពឹកនឹកខ្លាចអត់បានដើម្បីក្រពះជំនះមិនណាយរើសលក់នាយអាយដូរបាយមួយថ្ងៃអ្នកក្រដូចខ្ញុំសុំត្រឹមមួយរស់ មិនចង់ពងគោះហោះពីតម្លៃព្រោះលួចឆក់ប្លន់ទ្រព្យអ្នកដតីអំពើប្រីផ្សៃគ្មានថ្ងៃខ្ញុំក្បែរសុខចិត្តដើររើសសម្បកកំពងញាត់ច្រកចូលថងក៏គ្រាន់បើដែរជាជាងឆក់ប្លន់ទ្រព្យគេហោហែមិនចង់មិនក្បែរសុំតែមួយរស់កុំសោយកុំយំរូបខ្ញុំធ្វើអ្វីទោះខ្ញុំក្រក្រីក៏មានកិត្តិយសត្បិតខ្ញុំសុំទានតែមានចិត្តស្មោះ បងប្អូនស្រីប្រុសកុំស្អប់ខ្ញុំអីខ្ញុំក្រមែនពិតតែចិត្តខ្ញុំជាមិនចេះចងពៀរមីយាអប្រិយរកស៊ីសុចរិតពិតមិនបំភ្លៃតាមដងវិថីវិស័យអ្នកក្រ